ីថ្ងៃមុនយើងបានស្ដាប់នៅមកការយល់សុបិនយល់សុបិនរបស់ព្រះនាងសិរិមហាមាយាទេវីដែលជាអគ្គមហេសីនៃព្រះបាទសិទ្ធោទនៈនៅនគរកបិលពស្តុសុបិនឃើញស្ដេចមហារាជទាំង4ណែនាំទៅកាន់អនោតតស្រះទឹកដីហេមពៀនហើយក៏បាននាំទៅកាន់ភ្នំប្រាក់នៅក្នុងវិមានមាសហើយក៏បានឃើញដំរីណែដំរីមកនាំនៅផ្កាឈូកមកហើយក៏បានចូលទៅក្នុងផ្ទៃរបស់ព្រះនាងហើយដំណើរគ្នានោះឯងក៏ព្រះបរមពុរិស័កក៏បដិសន្ធិក្នុងការនោះទៅបានក្នុងការនោះឯកឡើងហ្នឹងក៏ពនាងតើនំពីកលាបន្ទុំក្រោកឡើងហើយក៏បានប្រាប់រឿងហ្នឹងដល់ព្រះជាព្រះបាទសិទ្ធោទនៈហ្នឹងឲ្យត្រង់បានជ្រាបពីការយល់ព្រះសបិនរបស់ពនាងហ្នឹងបានព្រះជានឹងក៏ហៅអស់ពួកព្រាហ្មណ៍ណាពួកព្រាហ្មណ៍ដែរបកែទូទាយនឹងមកប្រមាណជា64នាក់មកជុំគ្នាចឹងទៅព្រះជានឹងក៏មានការរៀបចំទទួលនឹងគូបើមែនតែនអាសនៈឯក្រាលនឹងគឺថាមានតម្លៃច្រើនបតែក្នុងសម័យកាលនោះកំរាលដែលគេក្រាលនឹងយកអាចគូទៅក្រាលហ្នឹងណាដូចថាអាចគូហ្នឹងវាលាយដីលាយអីយ៉ាងទៅគេលាយបាល់អីហើយយ៉ាងទៅលាយទឹកលាយអីពួកយ៉ាងទៅគេទៅក្រាលគីឲ្យស្អាតយ៉ាងទៅហើយអាចគូនឹងស្រស់ទៀតមែនអាចគូនេះដែរណាហ្នឹងឯងដឹកពលានជាន់ស្រូវអញ្ចឹងគេលាយមកយកអាចគូស្រស់ស្រស់មកមិនចេះតែមានទេអ្នកខ្លះមានបានអាចគូស្រស់ណាអាចគូយូរហូសដលេអាចគូអញ្ចឹងគេយកអាចគូនឹងយកមកលាយទៅគេបោកលាបស្អាតទាំងតែអត់មានការោអីទៅយើងទេមិនដឹងណាឃើញគេរៀបចំគ្រឿងសក្ការៈនឹងច្រើនសម្បើមធ្វើនៅរបស់ពិសេសទទួលពួកព្រាហ្មណ៍ព្រោះពួកព្រាហ្មណ៍ដែលមកនឹង
មានទឹកដោះទឹកខ្មុំស្ករសស្ករផែនអីហ្នឹងមកវាទទួលហ្នឹងអត់មានអីពិសេសអីនេះគេសម័យទៅគឺទឹកខ្មុំទឹកដោះអីហ្នឹងគេដាក់ថាគាត់ទៅវាលយលយថាឲ្យដោះទេណាថាហ្នឹងគឺថាមាសថាប្រាក់ហ្នឹងអានឹងគេវាថ្លៃហើយប៉ុន្តែសម័យនោះគេសម្បូរមាសសម្បូរប្រាក់យ៉ាងទៅវាទៅដូចធម្មតារបស់គេទៅដែរគម្របគមាសបាយគេនឹងឆ្នាំងគេនឹងគឺគម្របមាសឆ្នាំងមាសថាមាសអីយ៉ាងទៅរាជាទទួលពួកព្រាហ្មណ៍ទាំង64នាក់នឹងហោតនឆ្អែតស្កប់ស្កល់ហើយក៏បានឲ្យនៅព្រាហ្មណ៍ទាំងអស់នឹងទុតិយសបិនទុតិយសបិនហើយមានឲ្យសម្ពុតសម្ពុតម្នាក់នឹងមួយដែរហើយសម្ពុតថ្មីថ្មីហើយសម្ពុតនឹងពណ៌ដូចគោក្រហមអញ្ចឹងសម្ពុតល្អល្អហ្នឹងណាឌីឲ្យចូលចិត្តពណ៌ក្រហមមានញោមតែមើលខ្មៅខ្មៅតែចូលចិត្តពណ៌ក្រហមមកណាពៀននីក្លុំក្លុំដដប់អីអញ្ចឹងតែហើយបានប្រាប់នៅសុបិនហើយក៏សួរទៅថាតើមានរឿងអីកើតឡើងយាសពឃើញអញ្ចឹងសុបិនឃើញអញ្ចឹងបានព្រាមទាំងអស់ហ្នឹងគេស្ដាប់ទៅគេញឹមគេគុណគូមួយទៅវាឃើញតែរឿងល្អច្បាស់ព្រាមហ្នឹងគេច្បាស់ដែរគេថាព្រះអង្គមានបុត្រដែរព្រះជាមានបុត្រដែរដោយព្រះសុបិននេះអ្នកដែលចូលកាន់តីរបស់អាកមហាសីមិនមែនជាមនុស្សស្រីទេគឺជាមនុស្សប្រុសអញ្ចឹងព្រះអង្គនឹងបានបុត្រហើយនឹងបានបុត្រហើយពិសេសមួយទៀតរាជបុត្ររបស់ព្រះអង្គគឺជាមហាបុរសកើតឡើងហើយមានកតិ2បើនៅគ្រប់គ្រងផ្ទះនឹងបានជាស្ដេចចក្រពត្តិមានអំណាចគ្រងទ្វីបទាំងមូលប៉ុន្តែបើទៅបួសនឹងបានត្រាស់ជាព្រះពុទ្ធជាអ្នកមានដំបូលគឺកិលេសរបើកហើយទូបរិជាអញ្ចឹងនឹងហើយព្រះជានឹងក៏ទទួលដឹងអញ្ចឹងទៅក៏ស្បាយសតីជើញពួកព្រាបនឹងក៏ឡប់ទៅវិញទៅនិយាយអំពីការបដិសន្ធិរបស់ព្រះបរមពុទ្ធសាសន៍ខន្ធបដិសន្ធិប្រព្រឹត្តទៅក្នុងផ្ទៃរបស់ពមេតដាបណ្ដឹងស្រាប់តែលោកធាតុ10000ញ័រញ័រផែនដីញ័រហើយដំណើរគ្នានឹងញ័រផែនដីអញ្ចឹងមាននៅបព្វនិមិត្តនឹង32ប្រការនឹងកើតឡើងបង្ហាញថាព្រះអង្គប្រកាសជាបានត្រាស់
យ៉ាងហ្នឹងគឺមើលចក្រវាលហ្នឹងក៏ថាភ្លឺភ្លឺប្រមាណមិនបានភ្លឺស្វាងទៅអំណាចនៃពន្លឺដែលព្រះអង្គព្រះសន្តិសពចក្រវាលទាំង10000ហ្នឹងភ្លឺទាំងអស់ភ្លឺណាណីហ្នឹងទៅនេះគឺជាបបនិមិត្តមួយហើយមួយទៀតហ្នឹងគឺថាមនុស្សខ្វាក់ភ្នែកជំនាន់នោះភ្លឺហ្មងថាតើមើលឃើញវិញនឹងបនព្រះអង្គភ្នែកហ្នឹងភ្លឺឡើងដូចជាមានថាណោមគ្នាបើកភ្នែកដើម្បីឃើញព្រះអញ្ចឹងញាក់ទៅមើលព្រះអញ្ចឹងគេថាញាក់ញោមឃើញព្រះអញ្ចឹងក៏លេចទៅឃើញព្រះអញ្ចឹងអ្នកដែលខ្វាក់ហ្នឹងគឺដូចបើកភ្នែកទៅមើលព្រះអញ្ចឹងថាព្រះអង្គមកដល់ហើយបើកភ្នែកវឹបទៅអញ្ចឹងណាណានិយាយពីអ្នកខ្លងឯនោះក៏ឮដែរណាបានថាសម័យនោះល្អដែរកើតតនសម័យហ្នឹងភ្លឺអ្នកខ្លងហ្នឹងក៏ស្ដាប់ឮសំឡេងហើយមនុស្សក៏នឹងនិយាយបាននិយាយបានចេះនិយាយបានទៅក៏មកជីវិតហើយស្អើថ្ងៃហ្នឹងនិយាយបាននិយាយបានចឹងតែនិយាយពីអ្នកកោមួយនោះកោមអាខ្នងឯកោងចឹងទៅអោនសង្ឃថាក្បាលមកដល់ពោះណាសាប់ក៏ដកព្រឹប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 ត្រង់ឡើងវិញត្រង់ដៃជើងកវែងកវងមិនដឹងសពរឹងដៃរឹងជើងងើបឡើងនៅបនបារមីរបស់ព្រះអង្គនោះក៏មនុស្សខ្វិននឹងដើរបានមែនទេឯសត្វគោសត្វកបីឬក៏អ្នកណាអ្នកដីជាប់គុកជាប់ច្វាក់អីហ្នឹងលបោទាំងអស់អាគោគេចងតាណាតណីជ្រូកអាគេចងរៀបសម្លាប់គោគេរៀបសម្លាប់អីហ្នឹងដែលជាប់ចំណងទាំងបាមានលបោទាំងអស់អាហ្នឹងគឺជាបបនិមិត្តមួយដែរណានិយាយអំពីអស្ចារ្យមួយទៀតនៅក្នុងនរកសត្វតារត់ភ្លើងសត្វនោះអនោះអបានរត់ភ្លើងទៅរត់មកវែកដែរណាមិនរត់រហូតណាកាន់តែជាក់មកផ្លែតដែរហើយពីប្រែតទេណោះបាត់ឃ្លានថ្ងៃហ្នឹងរាល់ថ្ងៃថាឃ្លាននេះឃ្លានសប្តាហ៍ថ្ងៃហ្នឹងអត់ឃ្លាននេះអស្ចារ្យចម្លែកហើយដូចថាសត្វខ្លះធ្វើដំណើរទៅណាមកណាហ្នឹងភ័យហ៎មើលនិយាយមើលអាយសត្វពស់ហ្នឹងលូនទៅហ្នឹងមើលឆ្វេងមើលស្ដាំមើលលើមើលក្រោមសត្វផ្សេងតែរោគចំណីឯភ័យតក់ស្លុតនឹងដល់តែថ្ងៃហ្នឹងអត់មានភ័យមានបារម្ភអីនិយាយពីអ្នកដែលមានរាគៈដូចថាស្រឡាញ់គ្នាដោយរាគៈនឹងសពថ្ងៃហ្នឹងអត់មានអត់មានចំណងរាគៈអីអត់មានវាស្ងប់ទៅថ្ងៃហ្នឹងស្ងប់ថ្ងៃដែលព្រះអង្គពលិសន្ធិហ្នឹងអត់មានណាហើយក៏សពសត្វទាំងអស់មនុស្សម្នាអីហ្នឹងគេនិយាយគ្នាចោច
ចារ្យគ្នានឹងដោយសម្ដីគួរស្រឡាញ់មិនមានណាដីសំឡុតកំហកកំហែងអីអត់ទេគឺនិយាយគ្នាផ្អែមល្ហែមរកគ្នាអត់ឆ្លោះគ្នាហ្នឹងហើយនិយាយពិសេសនៅវិញថាកជ្រៀវសេះនៅគួរកជ្រៀវកជ្រោលវានោះនិយាយពបនិមិត្តតម្រៃនោះក៏ស្រែកដែរបើនោះក៏ស្រែកវងនៅហ្នឹងហើយអាភ្លេងតន្ត្រីអីហ្នឹងសពតែលឺតហឹងយ៉ាងទៅតហឹងឬភ្លេងឬអីគេប្រគំដឹងនៅណាទេតែក៏ឮតហឹងមកឬភ្លេងឬអីញោមបើជួបអញ្ចឹងដឹងមិនទៅណាព្រឺខ្លួនមិនទៅណាថាគួយថាឮភ្លេងឬអីតហឹងយ៉ាងទៅហឹងគេប្រគំតន្ត្រីឡើងហ្នឹងនិយាយវាកងដៃព្រោះនៅឥណ្ឌាគេជឿចិត្តពាក់កងដៃអីវិលអីកងដៃកងជើងជើនជើនអញ្ចឹងណាសពតែកងដៃកងជើងគឺតកិច្ចគ្នាតិចរឹងអត់ដឹងទេអត់ដឹងខ្លួនសោះរឹងអីស្អីហ្នឹងអភរណៈដែលគេត្រត្រង់តែអំបាមានមានមកត់ឬក៏ថាស្ទៀតសក់អីហ្នឹងវាញោប្រគំវាតកិច្ចគ្នាអានឹងជារឿងមួយកើតឡើងណាស់នេះថ្ងៃបានសំឡេងនឹងលាន់លើគ្រប់ទឹះទឹះទាំងឡាយនឹងក៏ភ្លឺច្បាស់យីខ្យល់តិចនឹងវាមែននេះណាខ្យល់តិចនឹងផាត់មកទៅសៀតិចអានហើយពេលថ្ងៃធម្មតាតែវាតិចស្រឹបមិនល្ងាប៉ុន្តែក៏មិនក្តៅដែរដូចថាយើងនៅក្រោមម្លប់ឈើហើយមានក្បែរទឹកណាហើយខ្យល់ផាត់មកតិចស្រួលជាអញ្ចឹងជាលហឹមអញ្ចឹងតែហ្នឹងគឺជាបពនិមិត្តដែរបពនិមិត្តក្នុងថ្ងៃដែលព្រះអង្គដឹកសន្ធិហ្នឹងយ៉ាងនេះហើយភ្លៀងហ្នឹងក៏ធ្លាក់មកដែរភ្លៀងអស់ខ្យល់ត្រជាក់មកភ្លៀងមកអញ្ចឹងតែអត់ដែរមានភ្លៀងថ្ងៃហ្នឹងភ្លៀងដែរភ្លៀងចុះមកហើយទឹកវិញផុសទឹកដីណាដីខ្លះហ្នឹងកន្លែងណាក្តៅហ្នឹងផុសទឹកពុចតែមិនដែលមានទឹកមានអីហោះសោះទឹកហ្នឹងវាផុសចេញផលចេញវាដីមកពុចចេញមកអញ្ចឹងតែជារឿងអស្ចារ្យចម្លែកនេះហើយថ្ងៃដែលព្រះអង្គដឹកសន្ធិនឹងសัตว์លើមេឃអត់មានសัตว์ណាហើរលិញព្រះប្រសងមិនណាអស់រំគ្នានៅណានេះក៏អត់ហើរថ្ងៃហ្នឹងអត់មានឃើញសัตว์ណានៅលើមេឃអីមួយទេនេះយាយវិទឹកឯណោះអាទឹកត្រូវហូរណាសកាំងសិនតែទឹកហូរចូលស្រែទឹកហូរតាមជ្រុះអីហ្នឹងអត់ហូរថ្មឹងទាំងទៅចម្លែកនឹងហើយនិយាយមហាសមុទ្រអីនោះធ្លាប់តែប្រៃសត្វថ្ងៃហ្នឹងផ្អែមបដោយទឹកសមុទ្រថ្ងៃហ្នឹងផ្អែមឆ្ងាញ់អ្នកសមុទ្រឯនោះចុំមិនក៏ទឹកម្នេះផ្អែមអញ្ចឹងឆ្ងាញ់អញ្ចឹងអត់ដឹងរឿង
ណាហើយតាមមាត់សមុទ្រតាមមាត់ទន្លេតាមមាត់ស្រះដុះសុទ្ធតែផ្កាឈូកមាត់ទន្លេពីណាឲ្យតែឲ្យតែមានមាត់ទន្លេហើយទៅមាត់សមុទ្រមាត់ច្រាំងតាមហ្នឹងទៅផ្កាឈូកនោះដុះមក5ពណ៌តើផ្កាឈូករីកឯងលំហងពេញទៅហ្នឹងតើថាស្រះវិញជុំពេញស្រះហ្នឹងសតផ្កាឈូកដោះមកទាំងអស់ទាំងអាក្នុងទឹកផងទាំងលើគោកផងនឹងរីកស្គូស្គាយរីកស្គូស្គាយគ្រប់កន្លែងមានដើមឈូកខ្លះនឹងចេញពីមែកចេញពីដើមមិនច្រើនប្រភេទដែរឈូកនឹងមានច្រើនមានពីវល់ឈើដើមអីក៏ឲ្យតែមានអត់តែជាវល់វល់រីកផ្កាទាំងអស់សត្វផ្កាដុះពុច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 មករីកឯងចឹងទៅតាំងទៅពីគល់រហូតដល់ទៅដល់ចុងនឹងវល់ឈើណាវល់ឈើនឹងក៏មានផ្កាដែរហ្នឹងហើយផ្កាឈូកកន្លែងខ្លះមិនមែនតែក្នុងស្រះក្នុងទឹកក្នុងបឹងតែកន្លែងខ្លះក៏ដុះផ្កាឈូកដែរចេញមកសត្វផ្កាឈូកមកអត់មានអីចេញអីច្រើនចេញផ្កាឈូកមកឲ្យពេញតែផែនដីហ្នឹងដូចថាទទួលព្រះអង្គអញ្ចឹងណាទទួលព្រះអង្គហ្នឹងដូចថាបុណ្យបារមីរបស់ព្រះអង្គគាត់ថាបដិសន្ធិសោះឬអស្ចារភពផែនដីហ្នឹងរីកដោយសត្វផ្កាណាផ្កាច្រើនណាមានផ្កាឈូកខ្លះដុះពីលើមេឃមកដោះសយងមកទីឲ្យកបាងកបាងនឹងទៅឲ្យរយើងពេញទៅហ្នឹងយកដូចយើងចងផ្កាមកអញ្ចឹងហើយផ្កាហ្នឹងវាបណ្ដែតជាប់គ្នាបណ្ដែតជាប់គ្នាពេញតែមេឃហ្នឹងសត្វតែផ្កាឈូកលើអាកាសឲ្យច្រើនសម្បើមែនតើណាហើយនិយាយពីភពផ្សេងផ្សេងវិញមិនមែនតែភពផែនដីនឹងនេះទេភពផ្សេងផ្សេងគេនាំគ្នាចងតុងខ្សែពេញតែមេឃរិទ្ធរបស់ទេវតាណាពេញតែមេឃហើយគេដោតនាំគ្នាពួកទេវតាពួកអីនោះដោតតែតុងជ្វាលាមកពេញតែកន្លែងហ្នឹងហើយដោតនាំគ្នាជ្រះថ្លាណាស់នាំគ្នាបាយផ្កាបាយអីនឹងពេញតែផែនដីនឹងណានេះជាភាពអស្ចារ្យមួយណាហើយបានក្នុងការនោះពួកទេវតាមកឃើញសភាពអស្ចារ្យនៅលើភពផែនដីទាំងទេវតាទាំងមនុស្សនឹងសត្វតែក្លិនក្អូបក្អូបពេញតែផែនដីអត់មានក្លិនសៅមកអីទេទាំងម៉ឺនចក្រវាលមិនមែនតែភពផែនដីនឹងមួយទេណាផ្សាយក្លិននឹងពេញគ្រប់កន្លែងទាំងអស់ហៅថាស្រស់ស្អាតមកថ្ងៃនឹងក៏ថាភពផែនដីតាក៏មានផ្កាដែរស្អាតអាហ្នឹងបានតាំងតែពីព្រះអង្គ
បដិសន្ធិមកពួកទេវតាទេវតា4អង្គទេវរាជ4អង្គមកថែរក្សាការពារនៅកររបស់ព្រះលៀងទេវតាហ្នឹងគេមកចាំការពារខ្លាចមានសត្រូវឬក៏អន្តរាយណាបៀតបៀនហ្នឹងគឺមកការពារនេះនិយាយពីពមៀតដែរនោះគឺថាតាំងតែពីព្រះអង្គរិទ្ធសន្ធិមកគឺថាអត់នៅជាមួយស្វាមីទេអត់មាននៅតែឯងចឹងតែសបាយរីករាយពមៀតដែរហ្នឹងគឺថាសម្បូរដោយលៀបសការៈយុះសេចក្តីសុខអីស្ត្រីធម្មតាពោពោះបបាតែពលៀងអត់មានបបាក់អីទេថាស្រួលធម្មតាអត់មានទុកលំបាកអត់មានអីហើយពិសេសណាព្រះអង្គពលៀងហ្នឹងមើលពោះខ្លួនឯងដូចមើលកែវអញ្ចឹងមើលយើងមើលដបទឹកអីឃើញខ្នងនោះឆ្លាជាងដបទឹកឆ្លាជាងកែវទឹកតែមើលឃើញបុតក្នុងហ្នឹងប៉ុន្មានឃើញដែរតូចក៏ឃើញធំតិចក៏ឃើញហើយឃើញរហូតអញ្ចឹងដែរដូចភ្លឺតែម្ដុំផ្ទៃហ្នឹងឯងភ្លឺចេញមកឲ្យពលៀងឃើញនេះជាភាពអស្ចារ្យឧបមាដូចជាអំបោះអំបោះដែលនៅក្នុងកែវអញ្ចឹងមើលឃើញហើយផ្ទៃរបស់នាងសម្រាប់តែមហាបរោះទេអត់មានសត្វដតីណាមកបដិសន្ធិទេវាគួបផ្សំនឹងពលាងមានបជនតែប៉ុណ្ណឹងទៀត10ខែនិង7ថ្ងៃមានបជនតែប៉ុណ្ណឹងទេនេះណាហើយពលាងត្រូវសោយទីវង្គត់ក្រោយពីព្រះអង្គប្រសូតមក7ថ្ងៃគឺត្រូវទៅឋានទស្សិតដែរពុទ្ធមេតានៅឋានទស្សិតសប្ដថ្ងៃមកសំដែងធរប្រោពុទ្ធមេតានៅណាដឹងណាស់នៅណាដែរនៅតាវតੰងមិនចឹងណាណាទៅនៅតាវតੰងហើយមិនក៏ព្រះអង្គមិនយាងទៅទស្សិតហ្មងទេណែព្រះអង្គចេញពីឋានមនុស្សទៅរំលងឋានតាអាចារ្យតមហាទៅដល់តាតាវតੰងឯពលាងឯនោះចង់ពីតោះសិតមកឆ្លងយាមីនឹងមួយឆ្លងមកឋានមួយមកជុំគ្នានៅនឹងតាវតੰងមកជុំទៅនឹងចង់និយាយអំពីគុណពមេតាណាគុណមេតាហ្នឹងធំប៉ុន្តែគុណរបស់ព្រះអភិធម្មក៏ថ្លឹងមិនបានដែរចឹងបានថាតមកទាំងអស់គ្នាព្រះអង្គសម្ដែងអភិធម៌ហ្នឹងគឺជាធម៌ដ៏ក្រៃលែងណាបានតែជុំគ្នានៅតាវតੰងហ្នឹងធម្មតាមនុស្សយើងពោពោះនៅខ្លះ9ខែ10ថ្ងៃភាគច្រើន9ខែ10ថ្ងៃឬក៏អ្នកខ្លះលើសពី10ខែឬក្រោម10ខែតែព្រះពោធិសត្វអត់ទៅ10ខែគត់10ខែគត់ពីថ្ងៃដែលព្រះអង្គបដិសន្ធិនៅថ្ងៃប្រហែល15កាខែ
ខែសាទមិនចឹងណាហើយដល់ទៅព្រះអង្គដេសន្ធិប្រសូតនៅថ្ងៃ15កើតខែពិសាណាអាសាទស្រាផតបុតអសុចដឹកមៀបោះមៀគុណចែកសា10ខែណា10ខែព្រះអង្គណាណាប្រសូតមក10ខែគត់ធម្មតាស្ត្រីដែលចានអង្គុយឬក៏ដេកប្រសូតដល់ព្រានាងស្រីមហាមាយាឈរឈរប្រសូតបុត្រនឹងដល់ពេលគ្រប់ខែស្មៃពីដើមតាគេដល់គ្រប់ខែគេទៅខាងឪពុកខាងម្ដាយហើយស្ត្រីណាបុរសត្រីត្រូវតែមានប្តីទៅនៅខាងប្តីហើយចាំមកដូចសម័យលើអត់ទេទៅខាងណាក៏បានតែសម័យនោះគឺទុបីមានបណ្ណាក៏ដោយត្រូវតែទៅនៅខាងប្តីហ្នឹងចាំអញ្ចឹងដល់ពេលគ្រប់ខែតែងតែប្រពៃណីគេហ្នឹងគេមកលេងស្រុកហើយណាប្រសូតបុត្រនៅខាងឯស្រុកនេះវិញដល់តែគ្រប់ហើយក៏ទៅទូលព្រះជាបើប៉ិតព្រះសមតិទេពខ្ញុំម្ចាស់ប្រាថ្នានឹងទៅកាន់នគរទេវតហៈដែលជានគរខាងតកូលទូលព្រះជាបាសធោតនៈបានបាសធោតនៈហ្នឹងក៏ទទួលថាសាធុនាងប្របីហើយក៏បានឲ្យគេធ្វើផ្លូវតាំងពីកបិលផោះទៅដល់ទេវតាហានណែទេវតាហានឆ្ងាយឲ្យគេសម្អាតតាមផ្លូវហ្នឹងឲ្យគេឲ្យដោតតុងតុងឈ្វាលៀននឹងអមផ្លូវរហូតចឹងទៅដោតតុងឲ្យប្រកាសអស់រាជបរោះហ្នឹងឲ្យរៀបចំទៅឲ្យគេរៀបចំចងដើមជេកដើមជេកស្រស់ស្រស់ហ្នឹងគេដាំគឺក៏ចោលដើមចេកនឹងមួយទៅអមតាមផ្លូវទៅគេដាក់ក្អមទឹកម្រាបយ៉ាងទៅតម្រាបក្អមទឹកតាមផ្លូវនឹងហោហែយ៉ាងទៅរហូតដល់កបិលផោះរហូតដល់ទេវតហៈនេះតាមផ្លូវនឹងហើយមានតុងចៃតុងឈ្វាលីអីហ្នឹងពលៀងគង់លើរឹងស្នែងទៅនឹងពិសែងទៅខន្ធអ្នកសែង1000នាក់ឡើងលើឈរតាអស់ហើយណាបាទគេដាក់ស្នែងដាក់ស្នែងវិញទៅណាហ្នឹងគេសែងមិនទាំងអស់គាត់ណាអមណាណាអមគ្នាអញ្ចឹងទៅ1000អាមាត្យហ្នឹងណាហើយបើវាទៅច្រើនណារាប់ពាន់រាប់ម៉ឺននាក់ទៅអ្នកនគរទាំងពីរហ្នឹងលើតំណែងថាពលាងទៅអញ្ចឹងហ្នឹងអូនរៀនសុបាយដល់ក៏សុបាយណែទទួលតាមផ្លូវហ្នឹងហើយនៅចន្លោះនគរកបិលផោះនិងទេវតាហៈហ្នឹងមានអសៀនមួយឈ្មោះលំពិនីហ្នឹងគឺស្អាតតែហ្នឹងគឺកន្លែងអ្នកនគរទាំងពីរហ្នឹងមកលេងហ៎សប្តកាលហ្នឹងគ្រប់10ខែថ្ងៃ15កើតខែពិសាថាក្នុងសួននោះផ្កានោះផ្កាគ្រប់តែកន្លែងផ្កានោះផ្កាដើមឈើអីក៏ផ្កាហើយនិយាយពីដើមសាលវ័ន
អីនឹងផ្កាយតាំងតែពីគល់រហូតដល់ដល់ចុងកានឹងសឹងតែរោចន្លោះអត់មានទេចន្លោះមេចន្លោះអីនឹងគេថាសត្វតែផ្កានិយាយពីវងសត្វសត្វនឹងសត្វស្លាប់សត្វមួយមួយស្ពណ៌របស់ស្លាប់របស់វានឹង5ពណ៌ដូចយើងដែលលោកឃើញកន្លងកភេមអីចឹងណាវាពណ៌ភ្លឺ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 ស្លាប់វានឹងឲ្យតាហឹងហើហើតាក្រេបផ្កាពេញតាដើមនឹងតាហឹងយ៉ាងទៅដូចភ្លេងប្រគំអញ្ចឹងថាហឹងទៅហឹងមកអញ្ចឹងណាថាដណ្ដំភ្លេងនឹងគេប្រគំដូចញាតិយងស្ដាប់រីយមកបដិញសំឡេងវាអញ្ចឹងទៅហើយសត្វនៅក្នុងការនោះគេថាបញ្ចេញសំឡេងរងំដូចជាប្រគំតន្ត្រីកូនតន្ត្រីអញ្ចឹងហើយមានហេតុភេទដូចថ្ងៃព្រះអង្គព្រះសន្ធិដែរដូចគ្នានោះក៏មនុស្សថ្លង់អីអាចនិយាយបានអាចស្ដាប់បានអាចមើលឃើញអីដូចថ្ងៃព្រះអង្គដេកសន្ធិអញ្ចឹងភពផែនដីទាំងមូលហ្នឹងថាមានការរីកស្គូស្គាយមែនក៏ហ្នឹងមិនចឹងទេព្រោះពិចារណាអំពើអ្នកដែលលើកឡើងនៅក្នុងអបាយភូមិបើថាអ្នកដែលខ្វិនអីហ្នឹងងើបឈរបានហើយមានខ្វិនអីទៀតអត់ទេគេថាបនបនជួយគេថាអ្នកមានទោសអីហ្នឹងក៏រួចទោសអត់ដែរហ្នឹងអញ្ចឹងនេះជារឿងអស្ចារ្យខ្ញុំហើយពលៀងពលៀងឯនោះថាបើឃើញផ្កាស្អាតពេកឲ្យគេឈប់សិនឈប់ឈប់ខ្ញុំចង់នៅកំសាន្តនេះបន្តិចសិនឲ្យចុះទៅចុះទៅទៅឃើញអាដើមរាំងភ្នំអាផ្សារលព្រឹកវាធំផ្កានោះផ្កានោះស្អាតដល់ស្អាតជាងទៅទៅក្បែរហ្នឹងទៅក្បែរទៅចាំតោមែកឈើខ្ពស់ពេកអត់តាំងតោអញ្ចឹងវាមិនជឿនទុនមកដូចយើងអាដើមដើមស្ដៅខ្ញុំដើមស្ដៅដល់ពេលត្រូវត្រូវក្ដៅវាទុនដើមស្ដៅយើងខ្ញុំយកយកទៅដុតឲ្យក្ដៅទៅទុនមកហើយហើយមេឃសាលព្រឹកហ្នឹងចាំដល់ទុនមកឲ្យមកតានាងក៏ចាប់តែចាប់តែគាត់ថាតានាងចាប់បានប៉ុណ្ណឹងមេឃផ្កាហ្នឹងវារីកផ្កាទៀតណារីកផ្កាថែមមកទៀតប្រៀបនឹងរីកតាំងពីគល់មែកមកដល់ចុងមែកហ្នឹងចម្លែកចឹងណាពឹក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 ចេញមកហ្នឹងការធំធំបឹបបឹបចេញមកចឹងអានេះរីកអត់ចេះរួយសោះរីកហោតហ្នឹងហើយសតទៅពេលហ្នឹងខ្យល់កម្មជីវិតហ្នឹងក៏បក់ក្នុងផ្ទៃបក់ក្នុងផ្ទៃហ្នឹងដែលមហាជននឹងដឹងចឹងក៏នាំគ្នាបាំងវាំងននបាំងអីព្រឹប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 ចឹងទៅថ្ងៃពលៀងហ្នឹងក៏ឈរចាប់មេឃសាលព្រឹកហ្នឹងគេប្រថាប់ឈរនៅក្បែរហ្នឹងទៅហើយពួកអ្នកដែលចាត់ការងារហ្នឹងគេបាំងហើយព្រឹបព្រឹបហើយគេក៏ចេញទៅឆ្ងាយអស់ទៅមិនហ៊ាននៅក្បែរណាហើយក៏ពលៀងប្រសូតបត់ក្នុងគណៈហ្នឹងទៅមហាព្រំម
ថាព្រមចុះមកទទួលយកអាស្បៃស្បៃមាសនិយាយថាយើងស្បៃល្អដែរព្រមយកស្បៃមាសមកបណ្ដាញមាសសំណាញ់មាសនឹងយកមកត្រព្រះអង្គហើយព្រះអង្គប្រសូតមកដោយដែលយើងចុះពីកម្មចដាអញ្ចឹងណាចុះញោមចុះពីកម្មចដាធ្វើម៉េចគយឈោឈោចុះមកណាចុះត្រឹបមកឈោហើយមិនគួយទេលែងតែស្អល់ជើងចុះពីកម្មចដាដូចលោកទេសនាលើក្រែងអញ្ចឹងតែទេសចប់លោកចុះពីក្រែងហើយឈោអញ្ចឹងហើយព្រះអង្គប្រសូតមកចុះមកឈោណាឈោតែបានព្រមនឹងទទួលហើយក៏ដាក់នៅព្រះបរមពោធិសត្វហ្នឹងចំពោះប្រភពរបស់មេដាហើយក៏បានទូលទៅថាបពិត្រទេវីសូមពន្យាត្រេកអរចោះព្រះជាបុត្ររបស់ពន្យាហ្នឹងមានសក្ដិធំហើយមានសក្ដិធំកើតឡើងហើយហ្នឹងធម្មតាយើងប្រសូតបត់មកប្រឡាក់ឈាមប្រឡាក់អីអត់មានប្រឡាក់អីស្អាតមកដូចដូចទៅងូតទឹកហើយអញ្ចឹងមកស្អាតមកក្លិនក្អូបអត់មានគ្រឿងមន្ទិលសៅមកអីណាអត់មានណាស្អាតនេះពុយសាត់នឹងបន់របស់ព្រះអង្គនេះព្រះអង្គប្រថាប់ឈរដោយធម្មកថាចុះអំពីធម្មាសនៈអញ្ចឹងណាឯព្រះអង្គស្អាតរុងរឿងដូចកែមណីអញ្ចឹងហើយបានព្រះអង្គប្រសូតចេញពីកោមេត្តាទោះបីព្រះអង្គចុះពីអតោប្រសូតពីអតោមកស្អាតយ៉ាងម៉េចក៏ដោយប៉ុន្តែអាទឹកក្តៅនឹងវាចុះវាលើមេឃមកដែរទឹកក្តៅទឹកនឹងតិចផងក្តៅផងដល់រលាយគ្នាទៅអ៊ុនអ៊ុនស្រួលនោះតែក្តៅល្មមមកស្រោចលើពលៀងពមៀតដានិងព្រះបរមពុទ្ធសាសន៍មកសម្អាតក្នុងលក្ខណៈថាសម្អាតស្រោចស្រពលើសរីរៈរបស់ពុទ្ធសាសន៍និងពមៀតដាក្តៅដៃរីករាយហ្នឹងជាការបូជាចំពោះព្រះបរមពុទ្ធសាសន៍និងពមៀតដានឹងបានបន្ទាប់មកស្ដេចមហារាជទាំង4ហ្នឹងក៏ទទួលអំពីព្រំហើយស្ដេចមហារាជហ្នឹងគេមានស្បែកខ្លាក្នុងសម្ផស្សទុនល្មើយថាទុននោះទុនគេថាប៉ះទៅចង់ប៉ះទៀតហ្នឹងណាវាទុនហ្នឹងណាដល់គាត់ធ្វើមិនបានទុនអញ្ចឹងហើយបានពួកមនុស្សហ្នឹងក៏ទទួលអំពីពួកទេវតាដោយសម្ពុតទុគោលពោះពុតល្អរបស់គេហ្នឹងហើយបានព្រះអង្គផុតអំពីដៃរបស់ពួកមនុស្សទៅព្រះអង្គក៏ប្រថាប់ឈរលើផែនដីព្រះអង្គតតមើលទៅចក្រវាល1000ចក្រវាលក៏លេចមើលដឹង1000ចក្រវាលមើលឃើញទេវតាមនុស្សណាព្រះអង្គឃើញហើយពួកទេវតានាំគ្នា
យកការមកបូជាព្រះអង្គគ្រឿងកោបអីនាំគ្នាមកជ្រះថ្លាបូជាឲ្យទេវតានោះមកឲ្យមកពាន់ចក្រវាលមកនឹងទូលពនាងថាបបពិតលោកអ្នកនិរតុកបរោះដតីក្នុងលោកដូចជាលោកមិនមានទេទូលទូលថ្វាយព្រះអង្គមើលទៅទេវតាអញ្ចឹងទៅទេវតាហ្នឹងគេមកមកឯនឹងប្រាប់ទៅថានៅក្នុងលោកនេះអត់មាននរណាលើសព្រះអង្គទេអត់មាននរណាលើសព្រះអង្គទេឬក៏ថាឲ្យមាននរណាក្រៃលែងជាមួយអង្គក៏មិនដឹងទៅរយណាដែរអត់ឲ្យព្រះបងពិបាកពិចារណាទេគេមកប្រាប់ហ្មងគេមកប្រាប់ថាអត់មាននរណាលើសព្រះអង្គទេព្រះអង្គប្រសើរលើសជាងគេទាំងអស់បានព្រះអង្គសម្លឹងមើលទៅទិសទាំង10ទិសតូច4ទិសធំ4ខាងក្រោមខាងលើទិសទាំង10មើលទៅមែនអត់មាននរណាមួយស្មើនឹងព្រះអង្គទេហើយក៏ព្រះអង្គកំណត់ទិសឡែកខាងណាទិសខាងជើងព្រះអង្គក៏យាងទៅទិសខាងជើងទៅទិសខាងជើង7ចំហៀនអញ្ចឹងទៅមហាព្រហ្មនោះនាំគ្នាបាំងឆាត់ព្រះអង្គមហាព្រហ្មណាហើយស្ដេចសយាមសយាមទេបត់ហ្នឹងបក់ផ្លិតតាមព្រះអង្គតែតូចមួយអញ្ចឹងណាតាមព្រះអង្គបក់ថ្វាយព្រះអង្គអញ្ចឹងទៅហើយទេវតាហ្នឹងគេនាំគ្នាកាន់គ្រឿងរីកគ្រឿងអីហ្នឹងដើរតាមព្រះអង្គពេលចំហៀនហ្នឹងដូចថាដូចយើងបណ្ដើក្មេងអញ្ចឹងណាព្រះអង្គដើរពឹបឈប់យាងទៅបាន7ចំហៀនទៅដល់ចំហៀនទី7ហ្នឹងព្រះអង្គក៏ឈប់ហើយបន្លឺអភិសវាសភិវាចាអសភិវាចានឹងអកោហមស្មិលោកាសៈយើងជាកំពូលនៃលោកចេថោយើងជាចំបងលើលោកសេថោយើងប្រសើរលើលោកជាតិនេះជាជាតិចុងក្រោយរបស់យើងហើយយើងលែងកើតទៀតហើយកើតចុងក្រោយថ្ងៃហ្នឹងគឺថាថ្ងៃកើតចុងក្រោយជាងគឺថាលែងកើតទៀតហើយញាតិញោមចង់បានបែបហ្នឹងណាឈប់កើតទៀតណាហ្នឹងថាជាតិនេះជាជាតិចុងក្រោយរបស់ខ្ញុំហើយណាខ្ញុំមកកើតនៅមនុស្សនេះចុងក្រោយហើយខ្ញុំទៅទេវតាស្ដាប់ធម៌ដំងទៅចង់ចឹងដែរហ្នឹងណាបាក់មកកើតអីមនុស្សអីហ្នឹងហើយញាតិញោមសម្ដេចដូចសេចក្ដីវត្ថនាបាទណាសាធុសាធុឯណាណាណាឆាប់អស់ជាតិទៅណាហ្នឹងហើយនឹងបានចឹងទៅដូចព្រឺខ្លួនដែរតែបានពពោធិសត្វហ្នឹងបានប្រសូតពីកពមេតាព្រះអង្គអាចបញ្ចេញនៅវិវច័យភេទនិយាយបានហ្នឹង3កំណើតណាកំណើតមហោសត1ពវេសន្តរ1និងចុងក្រោយនឹង1ថ្ងៃព្រះអង្គប្រសូតពវេសន្តរបាទមហោសតនោះថាប្អូនហ្នឹងយកឆ្នាំមកដាក់ដាក់ដៃដៃសួរស្អីហ្នឹងកូនអោស្ថានអមតតូចមួយហ្នឹងអោស្ថានអមតបើប៉ិតម៉ែឆ្នាំ
យាយចឹងហ៎ចេះណាចេះតំកាលសោះហ្នឹងយាយនោះអូនម៉ែនោះអមែនទេនោះកំពុងតែឈឺមិញបងងើបឡើងខ្ញុំដៃជួបញាតញោមនោះអណាថាកូនកើតមកចេះនិយាយឆ្នាំម៉ែនេះកូនចេះនិយាយញាក់ចឹងទៅនៃអូបើស្រុកយើងវាថាចេញចឹងមិនទេមកស្រុកខ្មែរទៅទាំងអស់អើនឹងទៅនឹងសុំទឹកកាច់យកហ្នឹងហើយហ្នឹងហើយអ្នកស្រុកហ្នឹងចឹងគាត់ទៅបានអាឆ្នាំហ្នឹងឆ្នាំក្លំចាន់ហ្នឹងផ្អិនឲ្យនោះយកទៅដាក់ក្នុងអង្គក្នុងក្អមក្នុងចែកអ្នកស្រុកពេញនគរហ្នឹងបរិភោគទៅជាទាំងអស់អាឈឺអីក៏ជាដែរប្រកែដល់ម្លឹងឆ្នាំប្អិនបានថាញោមឈឺឬសុំឆ្នាំប្អិនមកក្របមកជាទៅបានអាហារប្អិនមកពេលអីនឹងមិនទៅណាអាហារប្អិនមកពេលខ្ញុំដាក់ទៅក្មេងហ្មងទៅថាយើងសក់សអញ្ចឹងណាដាក់ពឹបខ្មៅវិញបានមកជិះពងស្រាវជ្រាវមើលតាហេនេះថាសាច់យាយាអីជួនជួនយើងក៏ដាក់ពឹបសាច់ណែនដាក់មួយម៉ាត់ទៀតក្មេងបដាយពេញកន្លោះហ្នឹងអាហារគេអាហារទេវតាអាហារទេវតាហ្នឹងហើយដែលនាំឲ្យទេវតាយុវែងយើងបាននឹងបានមួយថ្ងៃមកពេលមកអូវាយទេគេស្លាប់7តហើយមិនតាន់ស្លាប់ផងនៅក្មេងរហូតអាហារទឹកនឹងចឹងបានថាញាតិញោមមែនណាសាក់ដងណាចឹងទៅមុនលោកឆាន់ដងទៅហើយបានមកសម័យដែលព្រះអង្គជាវេសន្តរណោះជាវេសន្តរព្រះអង្គពោលចេះអភិនុខោអមៈនិយាយហ្នឹងអតិនុខោអមៈកេញចេគេហស្មੰងទានាងទះសាមិបើប៉ិតអ្នកម៉ែក្នុងផ្ទះយើងមានទ្រព្យខ្លះអត់សួរអញ្ចឹងកើតមកក្លេកមើលទៅម៉ែបើប៉ិតម៉ែក្នុងផ្ទះយើងមានទ្រព្យខ្លះអត់ខ្ញុំចង់ឲ្យទានអញ្ចឹងអើចេះនោះចេះសម្ម៉ែនោះកំភៃអីកូនកូនឯងកើតមកលើកំណោទ្រពហើយមិនខ្វះទេទៅខ្វះអីកើតកូនស្ដាញ់អត់ខ្វះទេណាកូនកូនឯងកើតនៅក្នុងតកូលដែលមានទ្រពហើយបានយកប្រាក់ហ្នឹង1000កហាបណៈដាក់លើដៃកូនដាក់លើដៃយ៉ាងហើយពនាងយកដៃខ្លួនឯងទៅត្រោលើដៃកូនទៀតអានេះខ្លះងួននោះត្រោពីលើអញ្ចឹងទៅទៀតនេះនឹងគឺអស្ចារ្យឲ្យដល់ចុងក្រោយហ្នឹងព្រះអង្គពោលនៅអាសភិវាចាហ្នឹងឯងនឹងឲ្យបន្តិចទៀតណាបន្តិចទៀតអ្នកញោមក៏ដល់ដឹងគេលើកម៉ោងទៅមកដល់នឹងឲ្យបានព្រះអង្គបរិសន្ធិនឹងគឺ
មានបព្វនិមិត្តទាំង32ប្រការហ្នឹងក៏កើតដោយក្នុងសម័យដែលព្រះអង្គទេសន្ធិដែរបានក្នុងសម័យនោះព្រះទេវីជាព្រះហលមេតាណោះនាង7ណា7កើតថ្ងៃនឹងដែរតែព្រឹកមកថ្ងៃនឹងដែរ7ឆានអាមាតនឹងក៏កើតថ្ងៃនឹងដែរឆានអាមាតកាលោកទាយីក៏កើតថ្ងៃនឹងអានន្តអានន្តកើតថ្ងៃនឹងដែរអានន្តនាំជាដូនមួយនឹងព្រះអង្គសេះកណ្ដកៈសេះក៏កើតថ្ងៃនឹងពូទីព្រឹកក៏ដោះថ្ងៃនឹងព្រឹកចេញមកពូនោះអត់មានសក្តីនឹងវាស្អាតសត្វតែគាត់ព្រះអង្គប្រសូតព្រឹបដល់ព្រែកមកដែរឲ្យដំណើរគ្នាមកទាំងអស់ណែមកអញ្ចឹងហើយកំណប់ទ្របកំណប់ទ្របទាំង4ហ្នឹងក៏កើតដែរដីធម្មតាសោះសត្វតែព្រះអង្គប្រសូតព្រឹបក្នុងផែនដីប្រមាណជាមកាវុធ3គីឡូនោះក្រោមសត្វតមាសទាំងអស់មកកន្លែងហ្នឹងគាត់តែមកមិនដៅហ្នឹង3គីឡូហ្នឹងគឺថាមាសរតនៈ7ប្រការពេញទាំងអស់ផែនដីសោះហើយទៅមកមិនដៅទៀតនោះប្រមាណទៅប្រមាណកន្លះយោជ8គីឡូមកម្ដុំទៀតខាងក្រោមផែនដីសតតែមាសនិងរតនៈហើយទៅមកកន្លែងទៀតនោះ2ដល់10គីឡូ2ដល់10គីឡូសតតែមាសតែអត់មានណាឃើញថាដីក្របពីលើទាំងអស់ស្ទាន់តែព្រះអង្គបានស្ដេចចាក់បានទ្របនឹងខុសចេញមកនៅក្រោមដីសិនហើយសត្វតែមកកន្លែងនោះមកកន្លែងទី4នោះមកយោជញោមមកឲ្យ6ដល់10គីឡូទ្របនឹងក៏ទ្របចេះយើងបានដល់1ម៉ែត្រក៏បានទេនោះញោមណាទ្របកំពស់ជំរៅនឹងច្រើនទ្រពសម្រាប់ព្រះអង្គណាព្រះអង្គជាស្ដេចចាណាមិនបាច់ចាំទៅរកស៊ីណាទេគេថាមានហ្មងទ្រពហ្នឹងគឺសម្រាប់អ្នកមានបុណ្យអញ្ចឹងមិនថាតែកាលណាអស់បុណ្យហើយទ្រពហ្នឹងទៅជាដីទាំងអស់ណាគេថាពេលខ្លះយើងបាត់ឈឹងរមមិនឃើញពេលខ្លះវាបាត់ត្មងបាត់ត្មងវាអត់មានទៅទៀតហើយវាថាអស់បន់ពេលណាទ្របហ្នឹងក៏អស់ពេលហ្នឹងដែរហើយដល់ព្រះអង្គមានបន់កើតឡើងព្រឹបព្រះអង្គប្រសូតព្រឹបមកទ្របទាំង4កន្លែងហ្នឹងគឺដុះព្រឹបចេញមកដែរហ្នឹងអញ្ចឹងបានសរុបទៅជាសហជាតិវត្ថុទាំង7ហ្នឹងបានអ្នកនគរទាំងពីរហ្នឹងក៏នាំពពុទ្ធិស័កហ្នឹងចូលទៅកាន់កបិលផោះវិញទៅបានពួកទេវតាក្នុងឋានតាវតង្គហ្នឹងគេប្រជុំគ្នាជុំគ្នានៅតាវតង្គហ្នឹងណាជុំគ្នាអញ្ចឹងទៅថាព្រះពោធិសត្វព្រះអរោះរបស់ព្រះបាទសិទ្ធោទនៈហ្នឹងប្រសូតហើយគេប្រកាសហ្នឹងទេវតាណោះគេដឹងរឿងយើងមានដឹងអីអត់ព្រះអង្គប្រសូតហើយនៅក្នុងនគរកបិលផោះនៃព្រះកុមាររបស់យើងនឹងប្រថាប់ត្រង់ពោធិមណ្ឌលពោធិព្រឹកហើយនឹងបានត្រាស់ជាពុទ្ធហើយហើយគេនាំគ្នាកវីតុងពុយតុងវិបត្តកម្មនេះកវីណានៃពេញទេវតាខ្ញុំទេវតានឹងកវីតុងទៅគឺសំបាយសំបើមែនតែថ្ងៃព្រះអង្គប្រសូតហ្នឹងព្រះអិនប្រកាសថាចិត្តបានត្រាស់ហើយ
ចិត្តបានត្រាស់ហើយហើយមិនដល់កន្លះថ្ងៃគេប៉ុណ្ណឹងតែបតੰងចាំទៅក៏ពួកទេវតាទាំងអស់ហ្នឹងត្រេកអរក្នុងថ្ងៃដែលព្រះអង្គប្រសូតទាំងឯងសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាភយាបត្តាចណិតភយាសោកាបត្តាចណិសោកាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយបានភ័យតែតែដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វអសេចក្តីសោកតើងសូមអនុមោទនា